ពួយពួយប្រហែលជាមានមោទនភាពដែលខ្ញុំសូមយកវេទិកាពីទីនេះខ្ញើជូននៅសមិទ្ធផលទាំងអស់នៃស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ជូនប្រជាពលរដ្ឋទាំងអស់នេះគឺជាស្នាដៃរបស់ជាតិខ្មែរទាំងមូលទាំងស្រុង ពិតមែនតែឈ្មោះហ៊ុនសែនជាមេដឹកនាំគន្លឹះដែលអាចតែមានអំណាចខ្ពស់បំផុតប៉ុន្តែហ៊ុនសែនម្នាក់ឯងធ្វើអត់កើតទេត្រូវមានយន្តការនៃការធ្វើដូចជាប្រធានគណៈកម្មការដឹកនាំការប្រកួតសម្រាប់ជ័យជនៈទៀតបាញ់ក្រុមការងាររបស់គាត់មានរដ្ឋមន្ត្រីក្រសួង ទេសចររដ្ឋមន្ត្រីក្រសួងអប់រំនិងអ្នកពាក់ព័ន្ធផ្សេងទៀតហើយយុវជនរបស់យើងរាប់ពាន់អ្នកយុបមិញនេះការពីចំនួនស៊ីហ្គេមគឺដូចជា7,000អ្នកប្រាំ6,000អ្នកនោះប៉ិនយុបមិញនេះគឺគេហែក្បួនយុវជនអារឹងទៅជាង2,000អ្នកតែគេទុកនៅបម្រើឲ្យអ្នកពិការ ស៊ីហ្គេមនៅកម្ពុជាបានคล้ายទៅជាគេឈ្មោះប្រវត្តិសាស្ត្រដែលទុកឲ្យកូនចៅជំនាន់ក្រោយទទួលផលថាដូនតារបស់អញធ្វើស៊ីហ្គេមធ្វើប៉ារ៉ាហ្គេមអត់យកលុយអណាមរៀលអត់យកលុយអណាមរៀល